សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអង្គារទី21ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោក Mike Pence អនុប្រធានាធិបតីសហរដ្ឋអាមេរិកសម្ដែងនូវការគាំទ្រយ៉ាងពេញលេញដល់សម្ព័ន្ធមិត្តអង្គការអូតង់បុតឈប់បាញ់គ្នានៅក្នុងប្រទេសអ៊ុយក្រែនចូលជាធរមានក៏ប៉ុន្តែមានការមិនទើសង្ស័យពីការថិតថេរនៃកិច្ចព្រមព្រៀងឈប់បាញ់គ្នានេះលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិក James Mattis និយាយថាសហរដ្ឋអាមេរិកមិនមែនស្ថិតនៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីដណ្ដើមយកប្រេងនោះទេនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរីកាអំពីខ្សែភាពយន្តរឿងដំបងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំរបស់លោកស្រី Angelina Jolie អន្តងបេះដូងពលរដ្ឋខ្មែរនិងសេចក្តីរីកាអំពីបញ្ហាសមុទ្រចិនខាងត្បូងនិងការតាក់តែងគម្រោងក្រមប្រតិបត្តិ COC មុនកិច្ចប្រជុំមេដឹកនាំប្រជាជាតិអាស៊ីអាគ្នេយ៍លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរីកាទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកជឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាកាលពីថ្ងៃច័ន្ទម្សិលមិញលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានសម្ដែងការគាំទ្រឥតងាករេរបស់សហរដ្ឋអាមេរិកដល់សម្ព័ន្ធមិត្តយោធាអង្គការអូតង់ជាមួយអឺរ៉ុបក៏ប៉ុន្តែលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិកបានមានប្រសាសន៍ថាប្រទេសជាច្រើននៅអឺរ៉ុបនៅមិនទាន់មានមេគាច្បាស់លាស់និងដែលអាចទុកចិត្តបានដើម្បីបង្កើនការចំណាយខាងការពារប្រទេសរបស់ខ្លួនដើម្បីបង់ប្រាក់សម្រាប់អង្គការអូតង់ដែលមានចំណាស់7ទសវត្សរ៍ហើយនោះដោយឈរនៅឯទីស្នាក់ការធំរបស់អង្គការអូតង់នៅក្នុងទីក្រុងប្រ៊ុចសែលលោកអនុប្រធានាធិបតីអាមេរិកាំង Pence បាននិយាយថាមានតែសហរដ្ឋអាមេរិកនិងប្រទេស4ផ្សេងទៀតក្នុងចំណោមសមាជិក28ប្រទេសរបស់អង្គការអូតង់ដែលធ្វើទៅតាមតម្រូវការរបស់ខ្លួនដើម្បីចំណាយ 2% នៃសេដ្ឋកិច្ចសរុបជាតិរបស់ខ្លួនលើវិស័យការពារប្រទេសនោះលោកប្រធានាធិបតីអាមេរិកាំងបានប្រកាសពីរដ្ឋបាលថ្មីរបស់សហរដ្ឋអាមេរិកនៅក្រោមប្រធានាធិបតីដូណាល់ត្រាំថាយើងមានបំណងបង្កើនការចំណាយខាងវិស័យការពារប្រទេសអាមេរិកនឹងធ្វើចំណាយរបស់ខ្លួនវាជាពេលវេលាសម្រាប់បញ្ចេញសកម្មភាពមិនមែនត្រឹមពាក្យសម្ដីនោះទេប្រទេសចំនួន23មិនទាន់បានបង្កើនការចំណាយប្រាក់ចំណូលសរុបក្នុងស្រុកយ៉ាងតិច 2% លើវិស័យការពារប្រទេសរបស់ខ្លួននៅឡើយទេលោកប្រធានាធិបតីអាមេរិកាំងបានទទួលការគាំទ្រពីលោក Jens Stoltenberg អគ្គលេខាធិការរបស់អង្គការអូតង់ដែលបាននិយាយថាខ្ញុំគាំទ្រយ៉ាងពេញទំហឹងពីសារៈសំខាន់នៃការចែករំលែកបន្ទុកនេះព័ត៌មានល្អគឺយើងកំពុងធ្វើចលនាក្នុងទិសដៅនេះលោកអគ្គលេខាធិការរបស់អង្គការអូតង់បានមានប្រសាសន៍ទៀតថាប្រទេសអាល្លឺម៉ង់ដែលមានសេដ្ឋកិច្ចធំជាងគេបង្អស់នៅតំបន់អឺរ៉ុបបានបង្កើនថវិកាការពារប្រទេសរបស់ខ្លួនហើយថាប្រទេសខ្លះទៀតរួមទាំងប្រទេសលាតវីលុតធានីនិងប្រទេសរូម៉ានីអាចដំឡើងថវិកា 2% នៃប្រាក់ចំណូលសរុបក្នុងស្រុករបស់ខ្លួនក្នុងរយៈពេល1ឆ្នាំឬ2ឆ្នាំទៀតប្រទេស5ដែលបានចំណាយ 2% នៃប្រាក់ចំណូលក្នុងស្រុករួចទៅហើយមានប្រទេសក្រិចប៉ូឡូញអេស្តូនីអង់គ្លេសហើយនិងសហរដ្ឋអាមេរិកឈប់បាញ់គ្នាមួយនៅក្នុងតំបន់ខាងកើតនៃប្រទេសអ៊ុយក្រែនដែលមានគោលបំណងបញ្ឈប់ការប្រយុទ្ធគ្នារវាងកងកម្លាំងរដ្ឋាភិបាលអ៊ុយក្រែននិងពួកទៀមទាបំបីរដ្ឋដែលគ្រប់គ្រងដោយរដ្ឋាភិបាលក្រុងមូស្គូបានចូលជាធរមានកាលពីថ្ងៃច័ន្ទម្សិលមិញទោះជាយ៉ាងណាក៏ដោយពួកមន្ត្រីអ៊ុយក្រែនបានព្រមានថាបទឈប់បាញ់គ្នាស្ថិតនៅក្នុងភាពគ្រោះថ្នាក់នៅក្រោមកិច្ចព្រមព្រៀងឈប់បាញ់គ្នាដែលបានប្រកាសនៅក្នុងទីក្រុងមូនីចលោកស៊ីហ្គីឡារ៉ូសរដ្ឋមន្ត្រីការបរទេសរុស្ស៊ីនិយាយថាភាគីទាំងពីរត្រូវតែគោរពកិច្ចព្រមព្រៀងទីក្រុងមីនស៍ដែលមានចំណាស់2ឆ្នាំហើយនឹងដកកំភ្លើងធន់ធ្ងន់ចេញពីសមរភូមិទើបតែប្រហែលម៉ោងមុនពេលរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនរុស្ស៊ីបារាំងនិងអាល្លឺម៉ង់បានប្រកាសវិបត្តិឈប់បាញ់គ្នានៅពេលថ្មីៗនេះមេដឹកនាំទៀមទាបំបីរដ្ឋបានចេញការគម្រាមកំហែងខាងយោធាលោក Alexander Huch ប្រធានបេសកកម្មឃ្លាំមើលសម្រាប់អង្គការសន្តិសុខនិងកិច្ចសហប្រតិបត្តិការនៅអឺរ៉ុបនិយាយថាមានការកាត់បន្ថយយ៉ាងខ្លាំងក្នុងអបតិវហេតុការប្រយុទ្ធគ្នាលោកបាននិយាយទៀតថាមានស្នូលកំភ្លើងតូចៗបានលឺនៅក្នុងតំបន់ Donetsk
បន្ទាប់ពីការឈប់បាញ់គ្នាបានចូលជាធរមានការពីពាក់កណ្ដាលយប់ម៉ោងនៅក្នុងស្រុកក៏ប៉ុន្តែលោកបានពមៀនការពីថ្ងៃច័ន្ទថាស្ថានភាពនៃការផ្ទុះឡើងនៃការប្រយុទ្ធគ្នាអាចកើតមានឡើងពីព្រោះតែអាវុធធ្ងន់នៅតែស្ថិតនៅភាគីនៅក្នុងតំបន់ដែលមន្ត្រីមានអាវុធនោះ លោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជេមម៉ាទីសបានមានប្រសាសន៍ការពីថ្ងៃច័ន្ទម្សិលមិញថាសហរដ្ឋអាមេរិកមិនមានគោលបំណងរឹបអូសយកប្រេងពីប្រទេសអ៊ីរ៉ាក់ដូចជាប្រធានាធិបតីអាមេរិកដូណាល់ត្រាំបាននិយាយកាលពីអតីតកាលទេថាជាជ័យជំនះសម្រាប់សកម្មភាពខាងយោធារបស់សហរដ្ឋអាមេរិកហើយនឹងរារាំងក្រុមរដ្ឋអ៊ីស្លាមមិនឲ្យលក់ប្រេងទាំងនោះលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកម៉ាទីសបានប្រាប
ដែលមានការវាយប្រហារដើម្បីរញ្ច្រានក្រុមរដ្ឋអ៊ីស្លាមឲ្យចេញពីផ្នែកខាងលិចនៅទីក្រុងមូស៊ូលលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកាំងមេទីសបានមានប្រសាសន៍ថាខ្ញុំគិតថាយើងទាំងអស់គ្នានៅក្នុងបន្ទប់នេះយើងទាំងអស់គ្នានៅក្នុងប្រទេសអាមេរិកបានបងប្រាក់សម្រាប់ឧស្ម័នក្នុងប្រេងរបស់យើងជាយូរយារណាមកហើយហើយខ្ញុំប្រកាសថាយើងនឹងបន្តធ្វើដូច្នេះនៅថ្ងៃអនាគតទៀត យើងមិនមែនថាត់នៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីរឹបអូសយកប្រេងរបស់នូណាគេទេនោះលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកាំងម៉ាទីសសន្យាគាំទ្រអ៊ីរ៉ាក់តាមរយៈការប្រយុទ្ធប្រឆាំងក្រុមរដ្ឋអ៊ីស្លាមលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកាំងមានប្រសាសន៍ថាខ្ញុំសូមបញ្ជាក់ប្រាប់អស់លោកថាយើងនឹងគាំទ្រអ៊ីរ៉ាក់នៅក្នុងការប្រយុទ្ធនេះយើងនឹងគាំទ្រអ៊ីរ៉ាក់នឹងកងទ័ពអ៊ីរ៉ាក់ន
ក្នុងទីក្រុងញូវយ៉កមួយថ្ងៃមុនពេលលោកនឹងមានអាយុ65ឆ្នាំក្រសួងការបរទេសរុស្ស៊ីបានប្រកាសការស្លាប់របស់លោកនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលមិនបានប្រាប់ព័ត៌មានលម្អិតស្តីពីការស្លាប់នេះការវះកាត់មួយនៅមជ្ឈមណ្ឌលវេជ្ជសាស្ត្រវេលក្នុងទីក្រុងញូវយ៉កបានបញ្ជាក់ថាលោកបានចូលក្នុងបន្ទប់សង្គ្រោះជាបន្ទាន់ ពួកអ្នកការទូតនៅអង្គការសហប្រជាជាតិបានសម្ដែងការរន្ធត់ចិត្តតាមបណ្ដាញព័ត៌មានសង្គមចំពោះការស្លាប់ភ្លាមៗរបស់លោកអែកអរទូតរុស្ស៊ីនេះលោកពីធើថមសុនប្រធានមហាសន្និបាតអង្គការសហប្រជាជាតិបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាលោកមានទុកជាចំនួនចំពោះព័ត៌មាននេះហើយថាសហព័ន្ធរុស្ស៊ីនិងអង្គការសហប្រជាជាតិបានបាត់បង់មនុស្សដ៏ពិតប្រាកដម្នាក់ លោកវីតាលីអ៊ីវ៉ានូវិចឈូគីនកើតនៅក្នុងទីក្រុងមូស្គូនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ1652នៅពេលជាកុមារលោកបានឋិតនៅក្នុងខ្សែភាពយន្តយ៉ាងហោចណាស់ក៏3រឿងដែរហើយខ្សែភាពយន្ត2ខ្សែនិយាយអំពីវ៉ាឡាលីមៀលេនីនក្រោយមកលោកបានប្រឡងបញ្ចប់ការសិក្សានៅវិទ្យាស្ថានរដ្ឋទំនាក់ទំនងអន្តរជាតិក្រុងមូស្គូ ហើយបានបន្តការសិក្សាដោយបានទទួលសញ្ញាបត្របណ្ឌិតខាងប្រវត្តិសាស្ត្រមកពីបណ្ឌិតសភាខាងការទូតរបស់សហភាពសូវៀតភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំដែលបានដឹកនាំផលិតដោយតារាហូលីវូដដ៏ល្បីល្បាញគឺលោកស្រីអេនជេលីណាជូលីត្រូវបានចាក់បញ្ចាំងជាលើកដំបូងក្នុងទឹកដីខេត្តសៀមរាបដោយមានការចូលរួមទស្សនាពីប្រជាពលរដ្ឋជាង1000នាក់ ខ្សែភាពយន្តថ្មីដែលផ្អែកលើសៀវភៅរបស់លោកស្រីអឹងលឿងអំពីការចងចាំដ៏ឈឺចាប់ក្នុងរបបខ្មែរក្រហមនោះបានអង្រួនបេះដូងអ្នកទស្សនាយ៉ាងច្រើន កញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីខេត្តសៀមរាបដូចតទៅ នេះជាសម្រេចរបស់ក្មេងស្រីអាយុ7ឆ្នាំម្នាក់ខ្សែហៅឪពុករបស់ខ្លួនដែលកំពុងត្រូវបានខ្មែរក្រហមបណ្ដាលយកទៅសម្លាប់ក្នុងឈុតមួយនៃរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំដែលត្រូវបានចាក់បញ្ចាំងកាលពីថ្ងៃសៅរ៍ជាលើកដំបូងនៅខេត្តសៀមរាបក្រោយការបញ្ចាំងបានបញ្ចប់និស្សិតសាកលវិទ្យាល័យមួយក្នុងខេត្តសៀមរាបកញ្ញាលួនពន្លឺសង្ឃឹមថាខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស
ងងឹតនោះត្រឡប់មកវិញរឿងហ្នឹងគឺល្អមែនទែនខ្ញុំមើលរំជួលចិត្តដែរចឹងសង្ឃឹមថាពេលដែលក្មេងៗបានមើលរឿងកុនហ្នឹងហើយសង្ឃឹមគាត់អាចជួយធ្វើយ៉ាងម៉េចឲ្យប្រទេសរបស់យើងរីកចម្រើនទៅមុខមិនឲ្យដូចមិនឲ្យជួបរឿងបែបហ្នឹងតទៅទៀតមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំ
ជាខ្សែភាពយន្តដែលបានប្រើសម្រួលចេញពីការចងចាំដ៏ឈឺចាប់របស់លោកស្រីអឹងលឿងជាអ្នកនិពន្ធសៀវភៅដែលបានរៀបរាប់ពីដំណើរជីវិតពិតដ៏ឈឺចាប់ក្នុងរបបខ្មែរក្រហមពីឆ្នាំ1៩៧៥ដល់ឆ្នាំ1៩៧៩លោកស្រីអឹងលឿងដែលទៅមានអាយុ5ឆ្នាំនៅពេលដែលខ្មែរក្រហមឡើងកាន់អំណាចត្រូវនិរទេសប្រព្រឹត្តពីសាច់ញាតិដំបងបង្អស់លោកស្រីបានបាត់បង់ឪពុកក្រោយមកបានបាត់បង់ម្តាយនិងបងប្អូនសាច់ញាតិផ្សេងទៀតជ
លិតរឿងនេះឲ្យទៅជាខ្សែភាពយន្ត Hollywood និងបានចាក់បញ្ចាំងជាលើកដំបូងនៅព្រះលានជលដំរីក្នុងទឹកដីខេត្តសៀមរាបនៅថ្ងៃទី18និង19ខែកុម្ភៈនេះដែលមានការចូលរួមពីប្រជាពលរដ្ឋជាង 1,000 នាក់ក្នុងពេលកំពុងទស្សនាខ្សែភាពយន្តដែលបង្ហាញពីអតីតកាលដ៏ជូរចត់ក្នុងរបបខ្មែរក្រហមប្រជាពលរដ្ឋមួយចំនួនជាពិសេសស្ត្រីបានបង្ហូរទឹកភ្នែកនិងក្តុកក្តួលក្នុងចិត្តយ៉ាងខ្លាំងអ្នកស្រីតាន់សូរីជាពលរដ្ឋក្នុងខេត្តសៀមរាបលើកឡើងថាខ្សែភាពយន្តនេះបានឆ្លុះបញ្ចាំងពីស្ថានភាពពិតក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែលអ្នកស្រីធ្លាប់បានឆ្លងកាត់អស់រយៈពេលជាង3ឆ្នាំរឿងនេះល្អមានតម្លៃសម្រាប់ប្រទេសយើងច្រើនណាស់ឲ្យគេដឹងថាខ្មែរយើងមានការលំបាកត្រូវឆ្លងកាត់សម័យសង្គ្រាមមកយើងបាក់បែកគ្នាមកយើងទាស់តែងគ្នាណាទៅធ្វើឲ្យបរទេសចិត្តតែលូកដៃចូលមកធ្វើឲ្យដែលថាយើងទទួលឥទ្ធិពលពីការលូកដៃមកធ្វើឲ្យខ្មែរយើងវិវវិនិច្ឆ័យប្រិតប្រាស់គ្នាស្ត្រីវ័យ70ឆ្នាំរូបនេះបន្ថែមថាតាមរយៈខ្សែភាពយន្តនេះអ្នកស្រីរំពឹងថាប្រទេសផ្សេងៗលើពិភពលោកនឹងស្គាល់កម្ពុជាបានកាន់តែច្បាស់ព្រមទាំងរំពឹងថាពួកគេអាចជួយកម្ពុជាដែលជាប្រទេសទើបងើបពីសង្គ្រាមដ៏ខ្មៅងងឹតនេះបានកាន់តែច្រើនចំណែកយុវសិស្សហេងស៊ីថាយល់ថាខ្សែភាពយន្តនេះនឹងជួយឲ្យពិភពលោកបានដឹងកាន់តែច្បាស់ពីការពិតដែលប្រជាជនកម្ពុជាឆ្លងកាត់ក្នុងរបបដ៏ជូរចត់ដែលត្រូវបានគេស្គាល់ថារបបកម្ពុជាប្រជាធិបតេយ្យ3ឆ្នាំ8ខែនិង20ថ្ងៃខ្ញុំយល់ឃើញថាក្នុងសម័យនោះពិតជាខ្មៅងឹតដោយម៉ាក់គាត់ធ្លាប់និយាយប្រាប់ហើយចំណាប់អារម្មណ៍របស់ខ្ញុំមានអារម្មណ៍ថាពិតជាខ្លឹមសារដែលសម័យនោះបានកើតឡើងក្នុងប្រទេសកម្ពុជាហើយសម្រាប់ខ្ញុំចង់ឲ្យប្រកាសនឹងកើតឡើងម្ដងទៀតទេលោកស្រី Angelina Jolie ដែលមានកូនប្រុសចិញ្ចឹមម្នាក់ជាជនជាតិខ្មែរផងនោះបានថ្លែងក្នុងពិធីសម្ពោធដាក់បញ្ចាំងខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំនៅល្ងាចថ្ងៃសៅរ៍ថាលោកស្រីផលិតនឹងដាក់បញ្ចាំងខ្សែភាពយន្តនេះជាលើកដំបូងលើទឹកដីអង្គរគឺដើម្បីជាការអរគុណដល់ប្រទេសកម្ពុជាដែលបានផ្តល់ជីវិតថ្មីដល់លោកស្រីនិងបានធ្វើឲ្យលោកស្រីក្លាយទៅជាម្តាយដ៏ល្អម្នាក់តារា Hollywood ដែលទទួលបានសញ្ជាតិខ្មែរពីព្រះមហាក្សត្រកាលពីជាង10ឆ្នាំមុនរូបនេះបញ្ជាក់ថាបន្ទាប់ពីការដាក់បញ្ចាំងក្នុងខេត្តសៀមរាបភាពយន្តនេះនឹងត្រូវដាក់បញ្ចាំងនៅពហុកីឡាដ្ឋានជាតិអូឡាំពិកនៅថ្ងៃទី21ខែកុម្ភៈនៅសួនច្បារនៀកបាញ់ទឹកខេត្តបាត់ដំបងនៅថ្ងៃទី23ខែកុម្ភៈនឹងចេញផ្សាយលើគេហទំព័របញ្ចាំងខ្សែភាពយន្តដ៏ល្បីល្បាញឈ្មោះ Netflix នៅខែកញ្ញាឆ្នាំ2017នេះកញ្ញាលួនពន្លឺរំពឹងថាប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសនឹងបានទស្សនាខ្សែភាពយន្តដ៏ល្អនេះគ្រប់គ្នាបើសិនជាយើងយករឿងនឹងថតនៅខាងក្រៅផ្សាយគេឃើញគេស្គាល់ខ្មែរយើងកាន់តែច្បាស់បន្ទាប់ពីគាត់ផ្សាយនៅខាងក្រៅហើយចង់គាត់យកត្រឡប់មកស្រុកខ្មែរវិញជាសាធារណៈមិនថាជាគិតជាសម្បត្តិឬក៏អត់គិតក៏ដោយតែឲ្យបានប្រជាជនគ្រប់គ្នាបានមើលទាំងអស់គ្នាប្រជាពលរដ្ឋកម្ពុជាសង្ឃឹមថាខ្សែភាពយន្តនេះនឹងធ្វើឲ្យអន្តរជាតិស្គាល់កម្ពុជាបានកាន់តែច្រើនរាយការណ៍ពីខេត្តសៀមរាបនិងខ្ញុំកាន់វិជ្ជការVOA ហ្វីលីពីននឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ានបដូវវេននៅក្នុងឆ្នាំនេះដែលគេមើលឃើញថាបញ្ហាចំនួនដែនសមុទ្រចិនខាងត្បូងនិងការធ្វើសេចក្តីព្រាងគម្រោងក្រមប្រតិបត្តិ COC គឺជាប្រធានបទសំខាន់មួយក្នុងកិច្ចប្រជុំអាស៊ានឆ្នាំនេះលោកសុកខេមរ៉ានៃ VOA ក្នុងរដ្ឋធានី Washington ពិនិត្យមើលការវិវត្តនៃបញ្ហានេះបានរាយការណ៍មកថាមានការពិភាក្សាជាច្រើនកើតឡើងអំពីបញ្ហាសមុទ្រចិនខាងត្បូងនិងការតាក់តែងគម្រោងក្រមប្រតិបត្តិ COC មុនពេលកិច្ចប្រជុំរបស់ក្រុមមេដឹកនាំប្រជាជាតិអាស៊ីអាគ្នេយ៍ទាំង10ប្រទេសសូមអស់លោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍នេះដូចតទៅសេចក្តីព្រាងគម្រោងក្រមប្រតិបត្តិ COC តាក់ទងនឹងចំនួនសមុទ្រចិនខាងត្បូងត្រូវគេគិតថានឹងក្លាយជាប្រធានបទសំខាន់មួយក្នុងកិច្ចប្រជុំកំពូលសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានក្នុងប្រទេសហ្វីលីពីននៅឆ្នាំនេះទោះជាវិវាទនេះបានថមថយទៅវិញបន្ទាប់ពីមានកំណើននៃភាពតានតឹងក្តីលោកឈៀងវណ្ណរិទ្ធនាយកវិទ្យាស្ថានខ្មែរសម្រាប់ការសិក្សាយុទ្ធសាស្ត្របានថ្លែងថាប្រទេសហ្វីលីពីននឹងមិនបោះបង់ចោលទេព្រោះវាជាផលប្រយោជន៍ហ្វីលីពីនផងនិងផលប្រយោជន៍រួមរបស់អាស៊ានផងអាចមានលទ្ធភាពចេញរួចតកតងទៅនឹងកិច្ចព្រមព្រៀងឯកា Framework Agreement ណាលើ COC នៅតំបន់នេះ
យើងនៅចាំមើលលទ្ធផលនៃកិច្ចពិសាលោកបានថ្លែងអះអាងថា COC ក៏ជួយទៅដល់ប្រទេសហ្វីលីពីនចងប្រទេសដែលមានទំនាក់ទំនងកុំឲ្យប្រើកម្លាំងប្រដាប់អាវុធឬយន្តការហិង្សាណាមួយក្នុងតំបន់ដូច្នេះលោកគិតថាប្រទេសហ្វីលីពីននៅតែជំរុញនៅក្នុងការបង្កើតគម្រោង COC នេះឡើងលោកអាស្មាតរីសែលផឺណាម៉ាលេខាទូតទី1នៃស្ថានទូតឥណ្ឌូនេស៊ីប្រចាំរដ្ឋធានីវ៉ាស៊ីនតោនបានថ្លែងប្រាប់ VOA ថាគោលបំណងនៃការបង្កើតក្រុមប្រតិបត្តិ COC គឺដើម្បីបញ្ជាជំនួសនិងបន្ថយភាពតានតឹងក្នុងតំបន់បន្ថែមថាសមាជិករបស់ប្រទេសអាស៊ានរងចាំការសម្រេចរបស់ប្រធានឬក៏ម្ចាស់ផ្ទះថាតើចង់ឃើញការវិវត្តរបស់បញ្ហាសមុទ្រចិនខាងត្បូងត្រូវពិភាក្សាយ៉ាងណាតែជាធម្មតាលោកបានបញ្ជាក់ថាបញ្ហាសមុទ្រចិនខាងត្បូងតែងតែស្ថិតនៅក្នុងកម្មវិធីនៃកិច្ចពិភាក្សាក្នុងកិច្ចប្រជុំកំពូលរបស់សមាគមអាស៊ានប្រទេសចិនដូចជាប្រទេសអាស៊ានដែរបានបដិញ្ញានៅក្នុងកិច្ចប្រជុំកំពូលកាលពីឆ្នាំទៅក្នុងប្រទេសឡាវថានឹងបង្កើតសេចក្តីព្រៀងគម្រោងក្រុមប្រតិបត្តិ COC ឲ្យបាននៅពាក់កណ្តាលឆ្នាំ2017នេះដើម្បីឈានទៅតាក់តែងក្រុមប្រតិបត្តិ COC និងបញ្ចប់ជម្លោះទោះជាការអះអាងរបស់ចិននោះមិនមានគេជឿថាចិននឹងគោរពតាមដូចចិនមិនគោរពតាមសេចក្តីថ្លែងការណ៍ស្ដីពីក្រុមប្រតិបត្តិសមុទ្រចិនខាងត្បូង DOC យ៉ាងណាក៏ដោយប្រទេសកម្ពុជាដែលជាសមាជិកអាស៊ានមួយត្រូវគេរាយការណ៍មកថាអាចនឹងរៀបចំកិច្ចប្រជុំអំពីការតាក់តែងគម្រោងក្រុមប្រតិបត្តិ COC នៅក្នុងពេលឆាប់ៗផងដែរនៅពេលក្រុមរដ្ឋមន្ត្រីការបរទេសអាស៊ាននឹងចូលរួមកិច្ចប្រជុំអាស៊ាននៅក្នុងប្រទេសហ្វីលីពីននៅសប្តាហ៍ខាងមុខនេះកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីនេះធ្វើឡើងមុនពេលដែលកិច្ចប្រជុំកំពូលថ្នាក់ប្រមុខរដ្ឋនិងមេដឹកនាំប្រទេសដែលត្រូវជួបជុំគ្នានៅចុងឆ្នាំដើម្បីពិភាក្សាបញ្ហាតំបន់បញ្ហាសកលជាដើមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានអាស៊ានបូកនិងកិច្ចប្រជុំកំពូលអាស៊ីអាគ្នេយ៍ជាដើមបើតាមការអះអាងរបស់លោកស្រីស៊ីហូកូហ្គូតូអ្នកស្រាវជ្រាវនៃអង្គការតាក់តែងគោលនយោបាយឬហៅថាមជ្ឈមណ្ឌល Woodrow Wilson Center នៅក្នុងរដ្ឋធានី Washington បានដាក់សំណួរចំពោះកិច្ចប្រជុំកំពូលក្នុងប្រទេសហ្វីលីពីនរបស់សមាគមអាស៊ានហើយបានសង្ស័យពីទូនាទីរបស់ចិនក្នុងតំបន់លោកស្រីក៏បានបន្ថែមអំពីក្តីរំពឹងទុកដែលកើតចេញពីកិច្ចប្រជុំកំពូលអាស៊ានបន្ថែមទៀតថាតុលាការអន្តរជាតិនៅក្នុងទីក្រុងឡាអេហៅថា The Permanent Court of Arbitration បានកាត់សេចក្តីឲ្យប្រទេសហ្វីលីពីនឈ្នះក្តីកាលពីពាក់កណ្តាលឆ្នាំ2016កន្លងទៅក៏ប៉ុន្តែចិនមិនបានទទួលយកសាលដីកានោះទេដោយចាត់ទុកថាសមុទ្រចិនខាងត្បូងជាដែនអធិបតេយ្យរបស់ខ្លួនដែលបានចារក្នុងប្រវត្តិសាស្ត្រចិនជាង2000ឆ្នាំមកហើយបើតាមអ្នកការទូតអាស៊ានម្នាក់ទៀតបានអះអាងថាប្រទេសហ្វីលីពីនជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលនៅឆ្នាំនេះទំនងជានឹងដាក់ឲ្យជជែកអំពីរឿងសមុទ្រចិនខាងត្បូងខ្លះដែរហើយនឹងធ្វើសេចក្តីថ្លែងការណ៍ផងក៏ប៉ុន្តែក៏មិនរំពឹងថានឹងធ្វើឲ្យមានការរង្គោះរង្គើដល់ទំនាក់ទំនងថ្មីរបស់ហ្វីលីពីននិងចិនដែលបានធ្វើឲ្យស្ថានភាពធូរស្រាលនៅក្នុងតំបន់អាស៊ាននោះដែរប្រទេសអាស៊ានទាំង10កំពុងអនុវត្តសេចក្តីថ្លែងការណ៍ស្តីពីក្រុមប្រតិបត្តិសមុទ្រចិនខាងត្បូង DOC ដែលមានស្រាប់ទោះជាភាគីចិនមិនបានគោរពតាមជាអចិន្ត្រៃយ៍ក្តីប្រទេសដែលមានការទាមទារកម្មសិទ្ធិនៅក្នុងសមុទ្រចិនខាងត្បូងមានហ្វីលីពីនវៀតណាមម៉ាឡេស៊ីប្រ៊ុយណេនិងដែនដីតៃវ៉ាន់សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានដែលរងសម្ពាធពីអន្តរជាតិជាពិសេសមហាអំណាចពិភពលោកនោះគឺជាតំបន់ទីផ្សារសេដ្ឋកិច្ចទី5ក្នុងពិភពលោកដែលមានផលិតផលសរុបរួមគ្នារហូតដល់ទៅជិត2លានលានកន្លះប្រទេសទាំង10មានកម្ពុជាឥណ្ឌូនេស៊ីឡាវភូមាថៃហ្វីលីពីនសិង្ហបុរីម៉ាឡេស៊ីប្រ៊ុយណេនិងវៀតណាមរីឯការពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំសុកខេមរា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាប្រទេសប៉ាគីស្ថាននិងអាហ្គានីស្ថានបានចេញសេចក្តីថ្លែងការណ៍សម្របសម្រួលមួយនៅក្នុងអាការៈប៉ុនប៉ងដើម្បីបន្ធូរបន្ថយការតានតឹងនៅតាមបណ្ដោយព្រំដែនដែលកើតចេញមកពីការចោទប្រកាន់ថាទឹកដីរបស់អាហ្គានីស្ថានត្រូវបានគេប្រើប្រាស់សម្រាប់វាយប្រហារប្រជាកម្មកាលពីសប្តាហ៍មុននៅក្នុងទីក្រុងនានានៅប្រទេសប៉ាគីស្ថាន
Gong top Pakistan but bank top chalong cut prom dine to look tea down in near the poor anya to ah ang ta chichum rom robocrom jamat ul ara that you pick key moy ne put Taliban panchang Pakistan the tut no picrow in the car we were had double light near near. Pataka ropon net bantuka pachum mahachun the two tangs a hat rodam rig. ដើម្បីជំទាស់ប្រឆាំងរដ្ឋបាលរបស់ប្រធានាធិបតីដូណាល់ត្រាំក្នុងអន្លង់នៃថ្ងៃឈប់សម្រាកទិវាប្រធានាធិបតីកាលពីថ្ងៃច័ន្ទហើយដែលគេហៅថា President Day រ៉ាលីហៅថាមិនមែនជាប្រធានាធិបតីរបស់ខ្ញុំឬ Not My President ពិធីនេះបានធ្វើឡើងចាប់តាំងពីទីក្រុងបូស្តូនដល់ទីក្រុងសៀតលដែលនៅទីនោះពួកបាតកោបាននិយាយថាពួកគេសង្ឃឹមនឹងធ្វើឲ្យទីវានេះក្លាយជាថ្ងៃប្រឆាំងប្រធានាធិបតីដូណាល់ត្រាំបញ្ជីរបស់ទីក្រុងនៅលើគេហទំព័រ Facebook ភាពអត់ឃ្លានអាចត្រូវបន្ថែមនៅក្នុងបញ្ជីនៃបញ្ហារបស់ប្រទេសស៊ូដង់ខាងត្បូងនេះយោងតាមរដ្ឋាភិបាលនិងមូលនិធិរបស់កុមារអន្តរជាតិរបស់អង្គការសហប្រជាជាតិអង្គការម្ហូបអាហារនិងកសិកម្មនិងកម្មវិធីម្ហូបអាហារពិភពលោកពួកគេបាននិយាយថាចំនួនការដួលរលំខាងសេដ្ឋកិច្ចតម្លៃម្ហូបអាហារឡើងថ្លៃខ្លាំងហើយនិងផលិតផលកសិកម្មទាបត្រូវបានស្ដីបន្ទោសចំពោះអសន្តិសុខម្ហូបអាហារនៅទូទាំងប្រទេសហើយចំពោះការអត់ឃ្លាននៅក្ន
នានាចំនួនមនុស្សស្លាប់មកពីការផ្ទុះគ្រាប់បែកនៅក្នុងរថយន្តកាលពីថ្ងៃអាទិត្យនៅក្នុងរដ្ឋធានីនៃប្រទេសសូម៉ាលីបានឡើងដល់39នាក់ហើយនេះយោងតាមសេវាកម្មរថយន្តសង្គ្រោះបន្ទាន់របស់ទីក្រុងមូកាឌីសូពួកមន្ត្រីនិយាយថាមនុស្សស្លាប់ភាគច្រើនជាជនស៊ីវិលនៅក្នុងផ្សារកាវូហ្គោដេនៅក្នុងស្រុកវ៉ាដាឈៀអង្គការសហប្រជាជាតិបានប្រាប់ឲ្យដឹងថាតំបន់អាស៊ីអាគ្នេយ៍ត្រូវការផែនការក្នុងតំបន់ដ៏ធំទូលាយមួយដើម្បីប្រយុទ្ធការកើនឡើងនៃការគំរាមកំហែងនៅអំពើជ្រុលនិយមហិង្សានៅពេលដែលពួកអ្នកប្រយុទ្ធអាស៊ីវិលត្រឡប់មកពីប្រទេសអ៊ីរ៉ាក់និងស៊ីរីវិញការអំពាវនាវដោយការិយាល័យប្រឆាំងថ្នាំញៀននិងឧក្រិដ្ឋកម្មរបស់អង្គការសហប្រជាជាតិនៅពេលមានការភ័យខ្លាចនៃកិច្ចសហប្រតិបត្តិការកំពុងកើនឡើងរវាងសមាជិករបស់ក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមអាល់កេដាហើយនិងក្រុមរដ្ឋអ៊ីស្លាមក្នុងតំបន់ប្រធានាធិបតីរ៉ៃសិបតៃយ៉ិតអេដូហ្គាននៃប្រទេសទូគីបានប្រកាសថាកងទ័ពរបស់លោកនឹងរំដោះទីក្រុងម៉ាន់ប៊ីចនៃប្រទេសសេរីពីក្រុមជនជាតិភៀតិកឃឺតស៍ YPG ហើយប្រគល់ទីក្រុងនោះទៅឲ្យពួកអារ៉ាប់ក្នុងស្រុកកាន់កាប់វិញកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី